Enggak, Pak. Pak di luar nang mau loyo. Lancareng. Lancareng. Ngày nay lấy người về cho đàn tịch hot video không? Anh này sọc đôi mưa đá đó. Anh bài sẽ chết không chết không lạnh tinh cục. Này. Rung sắc tới lẽ môi mà. Báo chào của em. Con nhá, bò. Báo chào của em. Sốc. Nè. Sốc à. Chú á. Mình vô thì ta lẽ cháu là mình vô. Mình thích mà anh mơ đây. Anh mơ một con ai mà em sợ. Đâu vô anh? Này. Tôi chụp camera rồi. Lúc lúc đây đã lên cái chặt răng đấy, à, chặt chặt đây. Trong tay vui kia, trong tay vui kia để đọc được.
ឲ្យខ្ញុំអត់បានទៅបលាងទី19ខ្ញុំឲ្យខ្ញុំអត់តែថាខ្ញុំចាំបានខ្លួនឯងអីឲ្យមកខ្ញុំដល់លៀនហ្នឹងខ្ញុំថាឲ្យ10លៀន20លៀនក្រោយណាឲ្យលៀនលៀនគេអត់ឲ្យទៅនិយមយំនេះទៅឯងទៅខំកាត់ចាំវត្តចាំណាស់ទៅណាមួយណាមួយណាបញ្ញាខោមកសុខទីទៅខ្មៅខ្មៅល្អបញ្ញាបត់ពេញឲ្យគ្រីមកបាត់តែចាប់ទៅស្គាល់ទៅដែរនិយាយថាអោនមិនចាញ់ហ្នឹងហ្នឹងឯងនោះការអាសាកាន់ថាណាវាហៅបញ្ញាទៅចុះកាចាបញ្ញាពេញកាចុះអឺនឹងការចង់ពួនបាទគេការចង់ពួនទៅបាទអូវ៉ាយហៅគេប្តីប្តីគេការចោដឹងយេអឺចាក់ទៅបាយទៅខាងខ្លួនខ្លួនតែឯងគុនចៅហ្នឹងឯងប្តីគេអាស្អីគេនេះនិយាយមិញបាទនិយាយរឿងអីមកពីខោខោសូកែឡើងកេះទៀតអាម៉ូណូអេអាវាយកដៃខ្សុកទៅឌីមដឹងប្តីកាទេយឺនៅទៅទៀតអូចាចាទៅយកទៅយកដល់ចំណាណូនេះប្តីប្តីទី2ហ៎អូននេះថាសំសាប្តីគេណែបាយទឹកស្មៅស្នងខ្ញុំណែខោតទៅបាយខោតហ្នឹងម៉ោង6ម៉ោង6ដល់ម៉ោង6 04 06ចេញមកមែន04 06ម៉ោង6ទីខាងតែចេះក្បាលណាដល់ម៉ោង6ម៉ោង6ហើយអត់ចាក់ចេញវិញម៉ោង6មិនអត់នឹងទៅលោកណាគ្នាណាបាយនេះមកចោលបាងឯងឡាប់លើ